เปียตาเท่าไพลเนื้อเลือกาปัดปัดนั่งกี่กาเราสำคัญนะสำหรับปวดบอสัดยังกี่เสียยังไปแต่เท่าเกยยังทำไมยังเตะเดียวเกยเท่าเกยนั่งเชื่อมนุษย์มันละอ้อเชื่อมนุษย์หักกรอยยังเตยอันนั้นยังปวดไก่โวหาขนมกาในใจยังนะคืนกี่ปวดปัดมันละอ้อที่ชงกาเปรบหมดเปรบกอไอจังเตยดักเกតែយើងអត់មើលទង្វើខ្លួនឯងយើងអត់មើលការសិក្សាអំពីការរស់នៅរបស់អ្នកដទៃទេតាំងកពិតថោកឬថ្លៃវាស្ថិតនៅត្រង់ការប្រព្រឹត្តរបស់មនុស្សរៀងរៀងខ្លួនឃើញទេបើយើងប្រព្រឹត្តមិនល្អជាពិសេសគឺបាបអកុសលដែលភាសាព្រះលោកថាហើយណោធម្មមាននឹងគឺថាធោថោកទៀបណានឹងគឺថាបាបអកុសលដែលយើងប្រព្រឹត្តនឹងគឺវាស្ថិតនៅលើខ្លួនយើងទេណាយើងធ្វើនៅអំពើមិនល្អអំពើលាមកអាក្រក់នឹងវាស្ថិតនៅលើខ្លួនយើងហ្នឹងទេការប្រព្រឹត្តហើយយើងទៅវាតម្លៃអ្នកដតីថាឲ្យអ្នកដតីចេះមួយចុះពីរអ្នកនេះអាក្រក់ចេះអ្នកនោះអាក្រក់ចុះអ្នកនេះមិនល្អទេណាណាយើងនឹងបើវាល្អតាមកពិតមិនមែនអញ្ចឹងទេដូចជាសិភៅមួយក្បាលអញ្ចឹងវាមានតម្លៃនឹងគឺថា300ដុល្លារហ្នឹងគឺសម្រាប់គេទិញគេអានហ្នឹងគេយកមកថាសិភៅហ្នឹងវាមានតម្លៃអញ្ចឹងគេឲ្យតម្លៃទៅក្នុងខ្លឹមសារនៅក្នុងសិភៅហ្នឹងថាសិភៅហ្នឹងវាអានទៅវាមានប្រយោជន៍អញ្ចឹងមនុស្សដែលនៅក្នុងខាងក្រៅនៅក្នុងសង្គមហ្នឹងដែលយើងឃើញយើងឲ្យតម្លៃទៅគឺថាមនុស្សហ្នឹងគឺប្រព្រឹត្តល្អក្តីប្រព្រឹត្តអាក្រក់ក្តីគឺជាទង្វើថោកថ្លៃសម្រាប់ការប្រព្រឹត្តរបស់មនុស្សរៀងរៀងខ្លួនតែប៉ុណ្ណោះអញ្ចឹងយើងមិនអាចទៅថាយ៉ាងនេះយ៉ាងនោះឬក៏ថាយើងចង់កែតម្រូវគេបាន 100% ដូចយើងនោះទេនឹងយើងឲ្យតម្លៃមនុស្សយើងឲ្យតម្លៃអ្នកដែលប្រព្រឹត្តល្អទៅគឺថាជាមនុស្សល្អអញ្ចឹងទៅហើយយើងក៏មិនមានសិទ្ធិអីដើម្បីទៅតិចទៀនមើលងាយអ្នកដទៃដែរជាពិសេសយើងឆ្លោះមិនចាំងខ្លួនយើងនឹងថាយើងនឹងកំពុងតែប្រព្រឹត្តអីអានេះយើងទៅវាយតម្លៃគេទៅវាយតម្លៃគេថាគេមិនល្អអញ្ចេះមួយចុះពីរនឹងប៉ុន្តែយើងភ្លេចថាខ្លួនយើងនឹងកំពុងតែប្រព្រឹត្តអីជួនកាលយើងប្រព្រឹត្តអំពើបាបអាក្រក់ខ្លាំងជាងគេទៅទៀតតែខ្លួនយើងមិនបានវាយតម្លៃឲ្យខ្លួនឯងទេអញ្ចឹងយើងត្រូវគិតថាការប្រព្រឹត្តថោកឬថ្លៃគឺសម្រាប់មនុស្សម្នាក់ម្នាក់រៀងរៀងខ្លួនតែប៉ុណ្ណោះយើងមិនអាចប្រកបបញ្ជានរណាបានទេតែមានសិទ្ធិសិក្សាស្វែងយល់អំពីធម៌ល្អនិងធម៌អាក្រក់ធ្វើល្អនិងអំពើអាក្រក់និងប្រព្រឹត្តទៅដែលជាអំពើបុណ្យអំពើល្អហ្នឹងយើងធ្វើទៅគឺថាគេឲ្យតម្លៃទៅលើថាមនុស្សហ្នឹងជាអ្នកមានគុណធម៌ល្អជាអ្នកមានសីលល្អហ្នឹងណាអាហ្នឹងគេឲ្យតម្លៃទៅតាមហ្នឹងតែរឿងផ្សេងផ្សេងទៅទៀតនឹងគេប្រព្រឹត្តអាក្រក់គេប្រព្រឹត្តអីយ៉ាងណាអាហ្នឹងវាជារឿងរបស់គេទេអញ្ចឹងយើងគិតចឹងទៅណាព្រោះរឿងថ្លៃឬថោកហ្នឹងមិនមែនថាអ្នកនេះអត់មានលុយនឹងគឺថាគាត់នឹងជាមនុស្សមិនល្អមែនទេអ្នកខ្លះទៅគាត់អត់លុយប៉ុន្តែទង្វើនៃការប្រព្រឹត្តរបស់គាត់គាត់នឹងអត់មានគាត់ប្រព្រឹត្តតែអំពើល្អអញ្ចឹងមនុស្សនោះក៏មានតម្លៃដែរនឹងយើងមិនមែនថាឃើញគេអ្នកក្រយើងទៅមើលងាយគេតែយើងអត់មើលទង្វើរបស់គេឃើញទេទៅវាតម្លៃអញ្ចឹងទង្វើរបស់គេគេធ្វើល្អតែខ្លួនឯងនេះជួនកាលខ្លាយខ្លួនទៅជាអុកញ៉ាមែនប៉ុន្តែគ្រាន់ថាជាសវកក្រៅណានឹងគ្រាន់តែឲ្យគេឃើញអញ្ចឹងទៅថាជាអ្នកមានមុខមានមាត់ប៉ុន្តែទង្វើរបស់ខ្លួនឯងហ្នឹងវាអាក្រក់ជាងអ្នកដែលអត់លុយទៅទៀតឃើញណាអាហ្នឹងស្មារតីមិនបរិយាយឲ្យច្រើននេះគ្រាន់តែថាបើមានតែសម្បកក្រៅហើយយើងគិតថាយើងនឹងមានឡានមានលុយមានវិឡាបង្អួតអអចឹងទៅយើងទៅមើងងាយអ្នកដតីឃើញគេអត់ឃើញគេអីបែរជាយើងឲ្យតម្លៃថានៅនឹងជាមនុស្សមិនល្អហ្នឹងមិនគួរឲ្យតម្លៃចឹងទេអញ្ចឹងយើងត្រូវគិតថានឹងរឿងថ្លៃឬថោកថិតនៅត្រង់ទង្វើអ្នកដតីគេធ្វើអំពើល្អគឺជាគុណតម្លៃគឺថាមិនធ្វើនៅអំពើបាបតែបើអ្នកធ្វើនៅអំពើបាបអាហ្នឹងជាតម្លៃថោកទៀតរបស់អ្នកគេប៉ុណ្ណឹងទេយើងគ្មានសិទ្ធិអីទៅស្អប់ទៅគុំគួនអ្នកណាទេហើយក៏យើងគិតថាមនុស្សក្នុងលោកវាគ្មាននរណាល្អឥតខ្ចោះដែរអញ្ចឹងសូមពុទ្ធបរិស័ទក៏ដូចជាបងប្អូនទាំងអស់ត្រូវរៀនសិក្សាវឹកហាត់អប់រំធ្វើនៅទង្វើល្អទៅគឺបានល្អហើយ
นึ่งเนี่ยดอกเต้กี้มันอ้อยดำไหลยืงแต่ยืงอ้อยดำไหลคลุนไอ้นั่นคือท่าจีกาประสาตรองท่ายืงปอบประดอมันปอบประดในขนมถั่วถอกเตี๋ยวปอบสมอาณาโมตันี